សូមគោរពនិងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីមោទនភាពជាតិខ្មែរទូកងវែងជាងគេដែលផលិតដោយកូនខ្មែរបានជាប់ឯកតកម្មពិភពលោក World Guinness Record ជាផ្លូវការហើយជាមោទនភាពថ្មីមួយទៀតហើយសម្រាប់ជាតិនិងប្រជាជនកម្ពុជាដោយទូកងវែងជាងគេដែលផលិតដោយកូនខ្មែរមានប្រវែងរហូតដល់ជិត100ម៉ែត្រនិងមានចំណោះទូកជិត200នាក់ឯណោះត្រូវបានជាប់ឯកតកម្មពិភពលោក World Guinness Record ជាផ្លូវការនៅវេលាម៉ោង9ព្រឹកថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2018នេះពិធីបំបែកកំណត់ត្រាពិភពលោកនេះធ្វើឡើងក្រោមអធិបតីភាពសម្ដេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងលោកស្រីនិងមានការចូលរួមពីលោកប្រាវិនផាថែលអ្នកវិនិច្ឆ័យ World Guinness Record ដែលប្រារព្ធឡើងធ្វើនៅតំបន់អ្នកលឿងត្រើយខាងកើតសម្រាប់ពិធីដែលជាមោទនភាពថ្មីរបស់ជាតិនិងប្រជាពលរដ្ឋខ្មែរនេះក៏មានការចូលរួមពីសំណាក់លោកហ៊ុនម៉ាណីប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាលោកសសុខាអនុប្រធានសហភាពសហព័ន្ធយុវជនកម្ពុជានិងជាប្រធានគណៈកម្មការផលិតទូកងវែងជាងគេនៅលើពិភពលោកព្រមទាំងលោកស្រីជាថ្នាក់ដឹកនាំនិងអ្នកពាក់ព័ន្ធជាច្រើនរូបទៀតផងដែរលោកប្រាវិនផាថែលបានបញ្ជាក់យ៉ាងដូចនេះថាទូកងនៃព្រះរាជាណាចក្រកម្ពុជាដែលមានប្រវែង 87.3 ម៉ែត្រត្រូវបានបំបែកឯកតកម្មពិភពលោក World Guinness Record ជាផ្លូវការហើយទូកងរបស់កម្ពុជាដែលបំបែកឯកតកម្មនេះត្រូវបានប្រសិទ្ធនាមថាទូកងរបស់កូនខ្មែររស់នៅក្នុងដែនដីកម្ពុជាទូកនេះមានប្រវែងរហូតដល់ 87.3 ម៉ែត្រទទឹង 1.94 ម៉ែត្រនិងជម្រៅ 0.8 ម៉ែត្រត្រូវរចនាឡើងដោយផ្នែកខាងក្បាលទូកធ្វើជាក្បាលនាគនិងកន្ទុយហង្សប្រកបដោយក្បូរក្បាច់រចនាល្អប្រណិតដែលផ្ទុកបានចំណុះរហូតដល់179នាក់ឯណោះដោយ100នាក់មកពីទីហានជើងទឹកនិង79អ្នកមកពីនគរបាលជើងទឹកចាក្នុងនាមខ្ញុំជាកូនខ្មែរមួយរូបពិតជាមានមោទនភាពខ្លាំងមែនទែនដែលប្រទេសកម្ពុជារបស់យើងទទួលបាននូវឯកតកម្មពិភពលោកទូកងវែងជាងគេដែលមានប្រវែងរហូតដល់87ម៉ែត្រជាងឯណោះហើយអាចចំណុះមនុស្សរហូតដល់ជិត200អ្នកផងដែរចាហើយយើងឃើញថាទូកងពិតជាស្រស់ស្អាតមែនទែនដោយក្បាលរចនាឡើងដោយរូបក្បាលនេះឯកន្ទុយវិញគឺរូបហង្សហើយអ្វីដែលកាន់តែពិសេសនោះទៀតគឺច្រវាអំចាយើងឃើញថាបានលាបពណ៌យ៉ាងស្រស់ស្អាតដូចជាទង់ជាតិកម្ពុជារបស់យើងហើយថែមទាំងដាក់អក្សរថារួមគ្នាដើម្បីកម្ពុជារុងរឿងចា៎ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតហើយក្នុងឱកាសបុណ្យអុំទូកប្រពៃណីជាតិខ្មែរយើងខាងមុខនេះក៏សូមជូនពរដល់បងប្អូនទាំងអស់គ្នាឲ្យមានសុខភាពល្អសំណាងល្អរកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារធ្វើដំណើរទៅណាមកណាប្រកបដោយសេចក្តីសុខនិងសុវត្ថិភាពទាំងអស់គ្នាចា៎សូមអរគុណសូមគោរពលា